ក្រោយបរាជ័យមិនបានលើកពាន I am a singer Cambodia តាម៉ានិយាយប៉ុន្មានម៉ាត់យ៉ាងចាក់ដោតទៅវីដេណេត កាលពីយប់ថ្ងៃសៅរ៍ទី 26 ខែកញ្ញាឆ្នាំ 2020 កន្លងទៅតារាចម្រៀងស្រីកញ្ញាវីដេណេត កូនស្រីបង្កើតលោក Hulawi បានក្លាយជាម្ចាស់ពានក្នុងកម្មវិធីប្រកួតប្រជែង I am a singer Cambodia រដូវកាលទី 2 ដែលរៀបចំឡើងដោយទូរទស្សន៍ហងមាសក្រោមការសាទរយ៉ាងសន្ធឹកសន្ធាប់ពីសំណាក់អ្នកគាំទ្រចំពោះលទ្ធផលល្អដែលកើតចេញពីសមត្ថភាពនិងការខិតខំប្រឹងប្រែងអស់ពីចិត្តដល់អាយដលរបស់ខ្លួនផងដែរស្របពេលដែលមហាជនជាច្រើនកំពុងផ្ទុះការកោតសរសើរនិងសាទរភ្លុកទឹកភ្លុកដីស្រាប់តែតារាស្រីកញ្ញាតាក់ម៉ា ដៃគូប្រជែងយ៉ាងស្វាហ្វាញក៏បានចេញនៅសារចាក់ដោតចំចំទៅកាន់វីដេណេតថាបងសូមចូលរួមអបអរសាទរណាប្អូនស្រីវីដេណេតទីបំផុតក្តីស្រមៃរបស់ប្អូនក្លាយជាការពិតហើយទោះជានៅលើឆាកពួកយើងគឺជាដៃគូប្រកួតប្រជែងក៏ប៉ុន្តែនៅពីក្រោយឆាកប្អូនប្រៀបដូចជាប្អូនស្រីរបស់បងអរគុណអូនដែលតែងតែគោរពនិងឲ្យតម្លៃហើយបងសូមជូនពរប្អូនឲ្យជោគជ័យកាន់តែខ្លាំងឡើង ចំណាមិញជុំវិញសារចាក់ដោតពីសំណាក់ដៃគូប្រជែងម្ចាស់បាត់ត្រាំទៅធ្វើម៉េចបើយើងស្រឡាញ់គេដែលជាសម័យខ្លួនក៏បានចេញសារឆ្លើយតបមិនទុកពេលថាអរគុណខ្លាំងណាស់បងស្រីជូនពរបងជោគជ័យដូចគ្នាស្រឡាញ់និងគោរពបងបន្ទាប់ពីឃើញសារឆ្លងឆ្លើយរវាងអ្នកទាំងពីរបែបនេះមហាជនបានកោតសរសើរចំពោះមិត្តភាពរបស់អ្នកទាំងពីរ បាទទោះបីជានៅលើឆាកមានភាពស្វិតស្វាញក្នុងការដណ្ដើមយកម្ចាស់ពានក៏ដោយក៏ប៉ុន្តែខាងក្រោយឆាកពូគាត់នៅតែជាបងប្អូនល្អគ្នាដដែលបាទហើយតើទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីឈុនសវណ្ណរាជទំលាយអារម្មណ៍ពិតពីកើតឡើងដំណើរគ្នាព្រោះក្រោកមកបួនតារាចម្រៀងជ្រើសក្រោមទំនុំហងមាសលោកឈុនសវណ្ណរាជ បានបង្ហោះរូបភាពមួយសន្លឹកដោយស្នាមញញឹមយ៉ាងស្រស់បំព្រងទៅកាន់អ្នកគាំទ្រថែមទាំងភ្ជាប់នៅសំណេរទំលាយអារម្មណ៍ពីរយ៉ាងស្របពេលប្រឹងប្រែងក្រោកពីព្រលឹមបំពេញការងារថាអារម្មណ៍ពីរក្នុងពេលតែមួយឃ្លានបាយហើយនឹងងងុយគេងការងារតាំងពីម៉ោង 4 ភ្លឺរបស់ខ្ញុំថ្ងៃនេះគឺថតអំវីចេញឆាប់ឆាប់នេះ នៅក្រោមរូបភាពដែលស្រស់ស្អាតរបស់ម្ចាស់បាត់ផឹកលួងខ្លួនឯងគេក៏ឃើញមានអ្នកលេង Facebook ជាច្រើនបានបញ្ចេញមតិបង្ហាញពីការព្រួយបារម្ភនិងការលើកទឹកចិត្តទៅកាន់ Idol របស់ខ្លួនឲ្យប្រឹងប្រែងបន្តការងារបម្រើអារម្មណ៍មហាជនជាពិសេសដាស់តឿនឲ្យរក្សាសុខភាពឲ្យបានល្អ Comment ស្រដៀងគ្នាថា ខំប្រឹងទៅប្អូនតាន់ខ្លួននៅក្មេងជូនពរឲ្យ Idol មានសុខភាពល្អ បាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា